េអញ្ចឹងយើងចូលទៅក្នុង Play Store ឬក៏ App Store ហើយវាយឈ្មោះថា Eggband អូខេហើយនឹងវានេះវាចេញមកហើយលោកពេលវាចេញហើយបើពួក iOS វាថតតាមឈ្មោះថា Eggband ទៅទេប៉ុន្តែបើពួក Android វាមាន Eggband ហើយ 2.0 នៅក្រៅហើយរូបរាង logo វាដូចនៅក្នុងរូបហ្នឹងយើង install វាមកហើយតែនេះលកាគឺយើងមិនចាំត្រូវការទៅពេញទេយើងផលិតទៅយកមកដាក់នៅចិត្តទូរស័ព្ទរបស់យើងអញ្ចឹងអូខេឥឡូវយើងបានកម្មវិធីនឹងហើយយើងបើក Bluetooth ទូរស័ព្ទរបស់យើងបន្តមកយើងទៅបើកម្មវិធីនឹងអូខេនេះកម្មវិធីនឹងយើងដាក់លោបានហើយ Eggband 2.0 ហើយយើងចូលទៅក្នុងកម្មវិធីនឹងអូខេយើងចុចតាមខ្ញុំចុចនឹងមកណាដាក់ពាក្យ Allo ព្រោះមកវាប្រកាសចេញមកអញ្ចឹងវាមានន័យថាវាអត់ទាន់ connect ចូលទៅក្នុងនឹងនាឡិការបស់យើងទេវាចេញពាក្យ disconnected មានន័យថាអត់ទាន់ភ្ជាប់ទេអញ្ចឹងយើងចុចលើវាមកពេលហ្នឹងវាប្រកាសជា search រូប្រភេទនាឡិការបស់យើងហ្នឹងអូខេនេះចឹងប្រភេទនាឡិកាហើយយើងចុច connect លើវាទៅអូខេយើងដាក់ yesបាទមកវានឹងភ្ជាប់ហើយប៉ុន្តែគាត់ថាដែលតាយើងទិន្នន័យរបស់យើងវា0ដោយសារតែយើងទៅភ្ជាប់នៅហ្នឹងអញ្ចឹងវាអត់មានទិន្នន័យអីទេបើស្អីយើងភ្ជាប់ហើយវាមានចំនួន step ប្រមាណម៉ោងប្រមាណគេអាចប្រមាណម៉ោងអីទៅវាលោកនៅក្នុងហ្នឹងហ្មងហើយបងអាចចូលទៅក្នុង setting ហើយដាក់ profile របស់ឯងហើយដាក់ប្រភេទពណ៌ស្បែកហើយ color កពស់អានេះក្លូហើយអ្នកថាឆ្នាំកណ្ដាលថៃពេទ្យស្រីឬក៏ប្រុសបងអាចជួយបំពេញទិន្នន័យឲ្យត្រឹមត្រូវណាព្រោះណាមានណាគេឃើញវាទៅគិតចំណាដើម្បីឲ្យឃើញមានន័យថាកពស់ហើយនឹងក្លូស្តង់ដាររបស់យើងអញ្ចឹងនេះ BMI នោះមានន័យថា body mass ចាមានន័យថាក្លូដែរ